អនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនៅថ្ងៃនេះសូមស្វាគមន៍មកកាន់វីដេអូឃ្លីបសាក់សីរបស់ក្រុមហ៊ុន OIS World ជាបន្តបន្តផងដែរហើយថ្ងៃនេះខ្ញុំបាទលីសេអនុនបានចុះមកដល់ទឹកដីខេត្តកណ្ដាលបានជួបជាមួយនឹងសាក់សីដែលបានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុនរបស់យើងផលិតផលរបស់ក្រុមហ៊ុនរបស់យើងគឺដូចជាមាននៅក្នុងដៃរបស់អ៊ំស្រីគឺផលិតផល Formex 3ដែលជាផលិតផលផលិតពីរុក្ខជាតិឱសថហើយមានប្រសិទ្ធភាពអាចជួយបញ្ហាសម្រស់និងសុខភាពរបស់មនុស្សទូទៅបានបាទហើយចង់ដឹងថាប្រសិទ្ធភាពរបស់ផលិតផលរបស់យើងយ៉ាងណានោះសូមអញ្ជើញតាមដានទស្សនានិងស្ដាប់ពាក្យពិតរបស់សាក់សីរបស់យើងដូចតទៅបាទបាទជំរាបសួរលោកអ៊ំទាំងពីរបាទហើយអត់ទោសអ៊ំស្រីមានឈ្មោះអីដែរអ៊ំផាន់រឿយផាន់រឿយចុះអ៊ំប្រុសស្រេងឆាយស្រេងឆាយបាទហើយជាស្វាមីរបស់អ៊ំស្រីណោះបាទបាទបាទហើយអ៊ំនៅភូមិអីអ៊ំភូមិនេះនៅភូមិអំពៅព្រៃ2អំពៅព្រៃ2បាទហើយភូមិអំពៅព្រៃបាទបាទស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបាទហើយកន្លងមកអ៊ំស្រីមានបញ្ហាសុខភាពអីដែរអ៊ំខ្ញុំមានបញ្ហាចេះឈឺពេញខ្លួនឈឺពេញខ្លួនណាចាហ្នឹងអាសេះអសោះសេះអសោះអស់កម្លាំងហូបបាយហូបអីអត់កើតទេបាទធ្ងន់ហ្មងចាប់ធ្ងន់អត់ដឹងខ្លួនបាទបាទហើយអ៊ំប្រុសអ្នកមើលថែណោះបាទបាទហើយអាការៈគាត់យ៉ាងម៉េចដែរអ៊ំប្រុសកាលមុនគាត់មុនគាត់វែងបាទដើរអត់ដឹងផ្ទះអូអូអូគាត់វែងពេញភូមិហ្នឹងហើយអត់ដឹងថាទៅណាមកណាទេលែងស្គាល់បាទបាទបាទអូហើយក្រោយមកទៀតអ៊ំស្រីយ៉ាងម៉េចទៅក្រោយមកទៀតឈឺបាត់បង់មកដៃអស់បាត់បងស្មានដៃអស់ហើយឈឺពេញខ្លួនគឺអាម៉េចទៅវិញមានបានទៅមន្ទីរពេទ្យទេទៅមន្ទីរពេទ្យទីពិនិត្យថាពុកស្អឹងហើយពុកឆ្អឹងចាហើយសៃសាទពុកឆ្អឹងហើយសៃសាទទៀតបញ្ហាសរសៃប្រសាទទៀតបាទបាទហើយស្ថានភាពជំងឺកាលនោះដល់យ៉ាងម៉េចដែរជំងឺកាលហ្នឹងគាត់ថាឈឺភ្លាមធ្ងន់ហ្មងធ្ងន់តម្ដងចាអត់ដឹងអីវិញមើលកូនមើលចៅអត់ដឹងទេបាទបាទចាទៅហ្មងទុនទៅហ្មងទុនទៅតែម្ដងហើយដើររួចទេកាលនោះក្រោយមកទៀតមានដើររួចអីទេដើរអស់រួចហងចាប់ធ្ងន់ទៅដល់ពេលចាប់ធ្ងន់ទៅដើរលេងរួចចាលេងរួចហ្មងបាទបាទបាទហើយអាក្នុងខ្លួនហ្នឹងយើងមើលថាតើវាធ្វើទុកបុកម្នាញ់យើងលេងដឹងធ្វើទុកហើយលេងដឹងចាលេងដឹងធ្វើទុកហើយអូបាទបាទហើយបានទៅទទួលសេវាព្យាបាលពីមន្ទីរពេទ្យខ្លះទេកាលនោះបានទៅពេទ្យពេទ្យរុស៊ីបាទអូបាទពេទ្យរុស៊ីហើយចុងក្រោយមកទៅកាល់ម៉ែតបាទពេទ្យរុស៊ីជាពេទ្យឯកទេសខាងផ្នែកព្យាបាលប្រព័ន្ធសរសៃប្រសាទបាទបាទបាទហើយដល់ពេលទៅនឹងទៅបានធូរស្បើយខ្លះទេកាលនោះអត់បានធូរស្បើយទេបាទបាទមកពេទ្យកាល់ម៉ែតក៏អត់ទៀតកាល់ម៉ែតអត់ទៀតគេបញ្ជូនមកវិញហ្នឹងគេបញ្ជូនមកវិញហើយចាជូនមកផ្ទះវិញចាពីលែងមើលហ្នឹងបាទបាទឆ្នាំគីហ្នឹងក៏អត់ទៅទៀតលេបថាមកបាទបាទចាំតាំងថ្ងៃនិយាយរួមទៅចាំតាំងថ្ងៃអូថ្ងៃធ្វើបុណ្យដល់គេសង់អាទៀនហើយហើយគេតែឡានពេលធ្វើមានអុកស៊ីសែនគ្រូអូទៅពីនេះទៅឡានអុកស៊ីសែនហើយម្លប់មកវិញក៏ឡានអុកស៊ីសែនដែរបាទបាទបាទទឹកហើយអញ្ចឹងមកវិញនោះក៏អត់ដឹងដែរងើបមិនរួចហើយគាត់ក្រោកឲ្យរួចអីអុយអុយរហូតហ្នឹងអូបាទបាទដល់ដល់ខ្ញុំមើលតាមអារេង Facebookគឺអាកម្មវិធីលោកគ្រូសំភារអញ្ចឹងបាទបាទបាទខ្ញុំក៏យកលេខហ្នឹងមកខទៅបាទបងបាទបាទមុនមិនទាន់ថា
ជឿពិតប្រកបទេអញ្ចឹងសាក់លបងដល់សាក់លបងអស់មកខ្លងគាត់លែងអុយអញ្ចឹងគាត់ប្រែខ្លួនរួយដាក់មកខ្លងទៀតគាត់ដើររយដើរបាទពីអស់ពីខ្លងបានដើរងើបដើរវិញបាទបាទអត់ទេតាមកខ្លងនឹងអាចក្រោករួយអីរួយអីហ្នឹងបាទបាទបាទហើយរួយមកពីស្ទេអាចត្រូវសរសៃប្រាសាទគាត់លែងប៉ិចប៉ោចហ្នឹងនិយាយវោះងាយអូបាទអូហើយហើយដើរបាទគាត់បានមកវិញគាត់ដើរអញ្ចឹងអត់ដឹងថាទៅណាទេទៅបាត់ទៅបាត់ហ្មងរមមកថ្ងៃអត់ឃើញលើបាទបាទបាត់បាទឥឡូវវាអត់លែងអីគាត់និយាយមកមនុស្សវិញហើយអញ្ចឹងបានឆ្នាំនេះត្រូវសរសៃប្រាសាទផងហើយនឹងឆ្អឹងគាត់នៅក៏វានៅទុនឥឡូវវាមិនទាន់ដូចដើមបាទមិនទាន់ដូចដើមនៅមិនទាន់ជាពេញលិញណាចាបាទបាទបាទហើយអញ្ចឹងឥឡូវនេះស្ថានភាពជំងឺទាំងប៉ុន្មានផ្នែកជាប្រព័ន្ធប្រសាទនិងគៀបប្រសៃនឹងបើក្នុងខ្លួនអ៊ំគិតថាវាបានធូរស្បើយប្រមាណដែរ 70% ហើយបាន 70% ហើយណាចាបាទបាទអស់អស់3 4ប្រអប់ហើយណាបាទបាទបាទអញ្ចឹងអ៊ំជឿជាក់ទេនៅលើផលិតផលនេះថាពិតជាមានគុណភាពអាចជួយបានជួយបានបាទព្រោះមានអ្នកខ្លះគេថាវាគ្រាន់តែជាការឃោសនារបស់ក្រុមហ៊ុនអញ្ចឹងណាបាទតែខ្ញុំមានមកជួលអ៊ំឃោសនាអីទេអត់ទេអត់ទេមែនណាចាបាទបាទអញ្ចឹងចុងក្រោយអ៊ំមានអី5ផ្ញើទៅទស្សនិកជនដែលកំពុងតាមដានទស្សនានេះទេបាទបាទមានបងប្អូនណាឈឺដូចខ្ញុំឲ្យប្រើថ្នាំនឹងដូចខ្ញុំដែរបាទបាទចាពួកអីខ្ញុំជាថ្នាំនឹងបាទបាទបាទអរគុណលោកលោកស្រីនាងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីឥឡូវនេះបានស្ដាប់សម្ដីពិតរបស់សាក់សីដែលបានប្រើប្រាស់ផលិតផលគ្រីមរុក្ខជាតិហ្វឺមិកស្រីរបស់ក្រុមហ៊ុនរបស់យើងហើយថាពិតជាមានប្រសិទ្ធភាពនិងគុណភាពអាចជួយដោះស្រាយបញ្ហាសុខភាពនិងសម្រស់របស់លោកអ្នកព្រមគ្នាផងដែរបាទហើយក្នុងពេលនេះផងដែរខ្ញុំបាទលីសៃអានុនហើយនឹងអ៊ំទាំងពីររូបសូមអរគុណចំពោះការតាមដានរបស់ពុកម៉ែបងប្អូនហើយក៏សូមអនុញ្ញាតគ្រប់លាត្រឹមតែប៉ុណ្ណេះសូមអរគុណបាទចាសូមសូមជៀងសូមជៀងនាំខ្មែរតែរូបគ្រប់មុខគ្រីម Formex 3គឺជាគ្រីមម្យ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសាស្បែកគ្រប់ប្រភេទជំងឺក្រិនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965555355 0699798883 0179573363 0177911177 0979878809 0975516999សូមអរគុណ
ជួយ